ង្ឃណាមួយមកបាញ់ខ្ញុំមើលខ្ញុំដើរតម្រង់ទៅដងទឹកដៃកាន់ទៀតអោជាមួយអំរឹកលាន់ស្នោក៏ក្រឹកងាយតាមីយ៉ាគីយ៉ាងមកបាញ់ខ្ញុំមើយលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ធ្លុះប្រាណអង្គអាត្មាឈាមដាកាយាទៀនសូមអនុមោទនា